បាទ នៅតែមានកម្ដៅកើតឡើង បាទ សម្រាប់ក្រុមទាំងពីរ ជាពិសេសគឺក្រុមការងារ បាទ មុននឹង បាទ ត្រូវបានបំបែកចេញ។ នេះគឺជាវីដេអូ highlight ពេញមួយការប្រកួត នៅក្នុងជំនួប Cambodia Classic Match ដែលជាការជួបគ្នារវាងភ្នំពេញ Ground និងបឹងកេត ដោយការប្រកួតនេះគឺធ្វើឡើងនៅក្នុងកីឡាដ្ឋានរបស់ភ្នំពេញ Ground។ ក្រុមម្ចាស់ផ្ទះ ឯកសន្តានអាវពណ៌ក្រហម ខោពណ៌ក្រហម ស្រោមជើងពណ៌ក្រហម ក្រុមភ្ញៀវ ឯកសន្តានអាវពណ៌ស ខោពណ៌ស ស្រោមជើងពណ៌ស។ មុននឹងការប្រកួតចាប់ផ្ដើម ក៏មានការស្មឹងស្មាតគោរពវិញ្ញាណក្ខន្ធចំនួន 30 វិនាទីផងដែរ។ ការបាល់ចេញពីជើងរបស់បឹងកេតនៅក្នុងវគ្គទី 1 បាទ ជំនួប Cambodia Classic Match ពិតជាជក់ចិត្តមែនតើនៅក្នុងសប្តាហ៍នេះ ដែលជាការប្រកួត បាទ ដ៏ជក់ចិត្ត ដែលការសម្រុកលើកដំបូងគឺចេញពីភ្នំពេញក្រោនសាទី បាទ ទាត់សម្ដៅទៅលើទី បាទ របស់បង្កេត ប៉ុន្តែ បាទ ត្រូវបានបដិសេធពីសំណាក់ បាទ អ្នកចាំទីកយស្លីម ហើយក៏មានការទាត់ បាទ ជាបន្តបន្ទាប់ពីចម្ងាយរបស់លងភិរ៉ាត់ ប៉ុន្តែបាល់នេះ បាទ ប៉ោងឡើងទៅខាងលើ។ មានការសម្រុកជាបន្ត Megaloteles បាទ អូសបាល់ចូលមកខាងក្នុង បញ្ជូនមកឲ្យ Dyer Moses John រុញបាល់មិនបានសម្រេច បាល់ក៏មកដល់ដៃរបស់អ្នកចាំទីកយសេលីម។ ការបញ្ជូនបាល់ល្អ ប៉ុន្តែការ បាទ បញ្ចប់ទី បាទ មិនបានសម្រេច បាទ ពីសំណាក់ខ្សែប្រយុទ្ធរបស់ភ្នំពេញក្រោន។ មានការសម្រុកជាបន្តបន្ទាប់ ខ្សែការពារ Raul Fiher ក៏ទាញបាល់ ហើយក៏សុទ្ធមួយជើងដែរ ប៉ុន្តែបាល់នេះមិនបានសម្រេចដូចគ្នា តាមរយៈការរៀបរៀងរបស់អ្នកចាំទីកយសាលីម បាទ នៅក្នុងការបដិសេធ បាទ សំណើ បាទ របស់ បាទ ការសុទ្ធពីកីឡាករភ្នំពេញក្រោន។ ចុងម៉ោងក៏មានការទាត់បាល់ free kick មួយជើងពីបឹងកេត ប៉ុន្តែបាល់នេះក៏មិនបានសម្រេចដូចគ្នា ដោយសារតែ បាទ អ្នកចាំទីជាមសំណាង បាទ សង្គ្រោះបាល់បានសម្រេចពីការទាត់របស់ Charlie Scott។ បាទ ចុងម៉ោងក៏មានការសុទ្ធជាបន្ត បាទ ប៉ុន្តែការសុទ្ធក៏នៅមិនបានសម្រេច បាទ ពី បាទ ភ្នំពេញក្រោន តាមរយៈការ បាទ ចាប់បាល់បានយ៉ាងល្អពីអ្នកចាំទីកយសាលីម។ ចប់ការប្រកួតវគ្គទី 1 ជាផ្លូវការ គឺភ្នំពេញក្រោន 0 បឹងកេត 0 មិនមានគ្រាប់បាល់។ ឈានចូលមកដល់វគ្គទី 2 កែបាល់ចេញពីជើងរបស់ក្រុមម្ចាស់ផ្ទះភ្នំពេញក្រោន ដែលការប្រកួតនេះមានត្រឹមតែមួយគ្រាប់តែប៉ុណ្ណោះ គ្រាប់បាល់កើតឡើងនៅក្នុងវគ្គទី 2 តាមរយៈការសម្រុក បាទ របស់ក្រុមទាំងពីរ។ បាទ ឥឡូវនេះគឺជាការសម្រុកជាបន្ត បាទ បញ្ជូនបាល់មកល្អមែនតើ បាទ ទាត់ បាទ ពីយ៉ែមឌីវីត បាទ ក្នុងការរកគ្រាប់បាល់ ប៉ុន្តែការទាត់របស់យ៉ែមឌីវីតគឺមិនបានសម្រេចទេ ចូលថ្នាក់ដៃ បាទ ចូលដៃរបស់ បាទ អ្នកចាំទីកយសលីម។ ក៏មានការសម្រុកជាបន្តបន្ទាប់ពីសំណាក់ បាទ បឹងកេតមកដែរ បាទ Cyrus Demi Cyrus Demi Cyrus Demi អូសមកខាងក្នុង ក៏ទាត់មក បាទ មិនបានសម្រេច គិតថាមានអ្នកថែម បាទ ប៉ុន្តែមិនមានអ្នកណាគេ បាទ នៅតំបន់ បាទ គ្រោះថ្នាក់របស់ បាទ ភ្នំពេញក្រោនឡើយ។ ក៏មានការសម្រុកជាបន្ត កឹបមួយសិន បាទ ផាកយីយ៉ងទាត់មួយជើងមិនបានសម្រេច បាទ បាល់ក៏កើតពេជ្រ បាទ បញ្ជូនមកឲ្យណេតូ ណេតូមកឲ្យកើតពេជ្រ កើតពេជ្រទាត់មិនបានសម្រេច បាទ បាល់មកដល់ជើងកើតពេជ្រ កើតពេជ្ររុញមកឲ្យដេវីត ដេវីតក៏សុទ្ធមកចូលទីបានសម្រេចតែម្ដង ដែលនេះគឺជាគ្រាប់បាល់តែមួយគត់នៅក្នុងការប្រកួត Cambodia Classic Match តាមរយៈការទាត់បាល់ បាទ យ៉ាងល្អពីខ្សែបំរើយ៉ែមឌីវីត ផុតដៃរបស់អ្នកចាំទីកយសេលីម។ បាទ ឃ្លៀដែរ បាទ កន្លែងនេះឃ្លៀអត់ផុត បាទ ឃ្លៀអត់ផុត ក៏ បាទ យ៉ែមឌីវីតឃើញប្រឡោះល្អ ទាត់បានល្អមែនតែន បាទ បញ្ចូលទីបានសម្រេច បាទ ដែលនេះគឺជាគ្រាប់បាល់តែមួយគត់នៅក្នុងការប្រកួត បាទ Cambodia Classic Match ដែលជាការប្រកួតដ៏ជក់ចិត្តប្រចាំសប្តាហ៍នេះ នៅក្នុងជម្រើសជើងឯក Cambodian Premier League។ ឱកាសរបស់បឹងកេតក៏មាន បាទ បាវ៉ែន តែក៏មិនបានសម្រេច តាមរយៈការសង្គ្រោះបាល់របស់អ្នកចាំទីជាម បាទ សំណាង រុញបាល់ឡើងទៅខាងលើល្អមែនតើ បាទ ណែ បាទ ដោលបាល់ចេញល្អណាស់ បាទ ហើយក៏មានការ បាទ គេថា បាទ សម្រុកជាបន្តពីបឹងកេត បាទ តាមរយៈការទាត់បាល់ free kick របស់ បាទ Sin Brogan Kali Sin